បាទសួស្តីបងប្អូនអឺដែលនិយមបាទស្នេហានៅបាក់សីកីឡាផ្លែដៃទាំងអស់គ្នាបងប្អូនជាទីគោរពរាប់អានបងប្អូនណាបាទបាទថ្ងៃនេះបងប្អូនបាទខ្ញុំចាប់កូនអាពិសេសរបស់ខ្ញុំកូនអាមេអំបៅគីឡូ36 37បងប្អូនណាបាទអញ្ចឹងបងប្អូនចង់ឃើញបារបស់វាបងប្អូនអាចឆែកនៅកន្លែង YouTube ឃើញបងប្អូនណាបាទដោយសារខ្ញុំផុសនៅក្នុងស្រាប់ណាបងប្អូនបាទបាទខ្ញុំផុសនៅក្នុង YouTube ស្រាប់គីឡូ36អា888ណាបងប្អូនបាទ ក្នុងល្អបាទបាទរបស់វាប្រវត្តិឆ្ងាញ់ច្រើនដងណាបងប្អូនណាបាទមានញីមានឈ្មោលបាទកូនរបស់វាបាទគឺតាប់តាប់ក្រាស់ក្រាស់ល្អណាស់បងប្អូនបាទបាទផែនផែនចេញមកដល់ហើយបងប្អូនអើយបាទបើចេះសកាជើងរបស់វាបាទអេមតែម្ដងហើយបញ្ជាក់ជូនបាទរបស់វាហ្នឹងសកានេះណាបងប្អូនបាទហើយបើនិយាយទៅបាទកូនអាសកានេះតែម្ដងចឹងបងប្អូនយើងអាចឆែកមើលបារបស់វាបាននៅក្នុងបាទ Channel YouTube ណាបងប្អូនណាបាទ ហ្នឹងហើយបងប្អូនបាទមានច្រើនគ្រាប់តែចាប់បានតែប៉ុណ្្នឹងឯងបងប្អូនបាទវាចាប់គ្នាពេកបាទបងប្អូនពេញចិត្តអីពេញចិត្តបាទចង់បានអាចតាក់ទងមកបានបងប្អូនណាបាទមានញីមានឈ្មោលចឹងបានចិត្តគ្នាច្រើនណាស់បាទមានញីឈ្មោលបាទបាសបាសកតុយស្អាតណាស់ពិសេសវាផែនតែម្ដងបាទកូនរបស់វាហ្នឹងបាទផែនផែនឆ្អឹងឆ្អឹងហ្នឹងបងប្អូនបាទគីឡូអត់ក្រោម30ទេបងប្អូនបាទ ហ្នឹងហើយបងប្អូនបាទមានញីមានឈ្មោលអញ្ចឹងបងប្អូនអាចតាក់ទងមកបានណាបងប្អូនបាទប៉ុណ្ណេះបងប្អូនយកទៅចិញ្ចឹមបាទដឹងរស់ហើយបងប្អូនបាទធានារស់100%តែម្ដងបាទបាទមានពណ៌ឆេះពណ៌ក្រហមពណ៌សមេអំបៅអីបងប្អូនអើយស្អាតស្អាតណាស់ណាបាទប្រវត្តិបារបស់វាល្អបងប្អូនបាទឈ្នះ6 7ដងបាទនៅខាងកាស៊ីណូ888ណាបងប្អូនបាទហើយបងប្អូនយើងចង់ឃើញបារបស់វា បងប្អូនអាចឆែកក្នុង channel YouTube របស់ខ្ញុំទៅឃើញហ្នឹងបងប្អូនបាទខ្ញុំផុសជូនបាទបាទត្រង់បាទសកានេះហ្នឹងបាទនេះកូនរបស់វាចេញបានប៉ុណ្្នឹងហ្នឹងបងប្អូនណាបាទអាហ្នឹងជាប្រកាសជាក់ស្ដែងណាបងប្អូនបាទមិនមែនថាកូននរណាចេះតែថាកូននរនោះដែរទេបងប្អូនបាទហ្នឹងហើយឥឡូវកូនរបស់វាបាទអាយុប្រហែលជា2ខែហើយបងប្អូនបាទ1ខែ2ខែបងប្អូនបាទហ្នឹងហើយបងប្អូនបាទវីដេអូមានតែប៉ុណ្្នឹងបងប្អូនណាបាទចង់បានប៉ុណ្ណេះបាទលក់ជូនបងប្អូនយើងចាប់ពី5គ្រាប់ឡើងបងប្អូនណាបាទ បងប្អូនយើងបានទិញរាយអាចចាប់ពី2គ្រាប់ឡើងបងប្អូនណាបាទពីរគ្រាប់ឡើងផ្ញើជូន24ខេត្តក្រុងណាបងប្អូនបាទអរគុណបាទសូមជម្រាបលាបាទវីដេអូមានតែប៉ុណ្្នឹងបាទអរគុណជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាបាទ។